ដោយព្រះពុទ្ធដីកានៃព្រះអង្គទ្រង់ត្រាស់សម្ដែងថា អ្នកគាមធម្មោនិកមសធម្មោនិចាបយ៉ាងឯកកលសធម្មោសាពះសលោកាសៈសសទេវកាសអេសេវធម្មោយតិទាំងអនិច្ចតាចតុកតានិងអនត្តតាធម៌ទាំងឡាយដែលមានឈ្មោះថាអនិច្ចតាធម៌គឺសភាពប្រែប្រួលមិនទៀងអនិច្ចតាធម៌នេះមិនមែនកើតចំពោះតែគ្រួសារអ្នកនិគមតែមួយមួយទេឬនឹងថាកើតចំពោះត្រកូលណាមួយតែមួយមួយក៏មិនមែនទេអនិច្ចតាធម៌គឺសភាពប្រែប្រួលមិនទៀងនេះរមែងកើតឡើងចំពោះមនុស្សគ្រប់រូបព្រមទាំងមាព្រំទេវតាក្នុងលោកដូច្នេះហើយទើបព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថ្លែងដាស់តឿនដល់ពុទ្ធមីមិកជនទាំងអស់ដែលនៅរស់រានមានជីវិតខំប្រឹងសង្វាតរកទីពឹងគឺបុណ្យនេះឯងព្រោះថាសត្វលោកទាំងឡាយរមែងកាន់យកទៅក្រោយស្លាប់បានមិនមានអ្វីក្រៅអំពីបុណ្យកុសលដែលខ្លួនបានខំប្រឹងធ្វើនោះឡើយដែលព្រះអង្គទ្រង់ត្រាស់សម្ដែងហៅថាជាអរិយទ្រព្យមានន័យថាទ្រព្យដ៏ប្រសើររីឯទ្រព្យដែលសត្វសេះផ្សេងទៀតមានសវិញ្ញាណកៈទ្រព្យខ្លះអវិញ្ញាណកៈទ្រព្យខ្លះឬក៏យើងហៅថាអចលនៈទ្រព្យក្នុងពុទ្ធសាសនាព្រះអង្គសម្ដែងយកទ្រព្យសំខាន់ពីរយ៉ាងទ្រព្យមានជីវិតនិងទ្រព្យគ្មានជីវិតដូច្នេះសវិញ្ញាណកៈនិងអវិញ្ញាណកៈដែលញាតិញោមពុទ្ធបរិស័ទសពថ្ងៃកំពុងមាននៅក្នុងដៃជាកម្មសិទ្ធិស្របច្បាប់មានផ្ទះមានឡានទាំងអស់នេះអវិញ្ញាណកៈទ្រព្យទូរស័ព្ទទាំងអស់ដែលញាតិញោមមានរបស់ដែលគ្មានជីវិតនោះហៅថាអវិញ្ញាណកៈទ្រព្យដីឡើងថ្លៃអីណាញាតិញោមបាទមាសឡើងថ្លៃអញ្ចឹងសិតតែអវិញ្ញាណកៈទ្រព្យទ្រព្យអត់ជីវិតហើយទ្រព្យទាំងអស់មិនទៀងទេញោមអត់ទៀងរីឯទ្រព្យមានជីវិតសវិញ្ញាណកៈទ្រព្យមានគោក្របីដំរីសេះជ្រូកទាមាន់ឆ្កែឬក៏រហូតទៅដល់ទាសាទាសីរហូតដល់មានញាតិមិត្តបងប្អូនសាច់សាលហិតព្រះភូមិផងរបងជាមួយនោះនោះហៅតែទ្រព្យដែរសំបីតែមិត្តភ័ក្តិបងប្អូនឪពុកម្ដាយអ្នកនៅក្បែរខ្លួនហ្នឹងក៏ឈ្មោះថាទ្រព្យដែរដូច្នេះហើយញាតិញោមពុទ្ធបរិស័ទត្រូវចេះរក្សាទ្រព្យទ្រព្យមានជីវិតនិងទ្រព្យឥតជីវិតប៉ុន្តែទ្រព្យទាំងពីរធំធំនេះព្រះពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថារបស់ទាំងអស់នោះរមែងជារបស់អសារៈរបស់គ្មានខ្លឹមសារនៅពេលណាដែលបុគ្គលស្លាប់ទៅអញ្ចឹងញាតិញោមនៅរស់មានសារៈផ្ទះហ្នឹងយើងត្រូវជ្រកឡានយើងត្រូវជិះទូរស័ព្ទយើងត្រូវប្រើមាសយើងត្រូវពាក់ឲ្យស្អាតដីឡើងថ្លៃលក់ទៅធ្វើបុណ្យប៉ុន្តែដៃខ្យល់ប៉ាត់ទៅមានបានយកអីទៅខ្លះញោមហាមាត់អាចារ្យដាក់កាក់មួយស្លឹងក្នុងមាត់មកហ្នឹងក៏ភ្លើងឆេះតែខ្មោចស្លាប់ទៅរីឯកាក់បងចូលនៅក្នុងមាត់នោះក៏នៅដដែលមិនបានយកទៅសូម្បីតែមួយកាក់អញ្ចឹងទាំងអស់នេះគឺញាតិញោមពុទ្ធបរិស័ទទាំងអស់បានឮដឹងគ្រប់គ្នាមកហើយបុរាណខ្មែរយើងលោកបង្កប់ខ្លឹមសារនិងអត្ថន័យហេតុអីបានជាស្លាប់ទៅចាំបាច់យកកាក់ហ្នឹងទៅបង់នៅក្នុងមាត់ឥឡូវដឹងប្រពៃណីហ្នឹងនៅមានអត់មិនសូវមានកាក់ញោមនៅដាក់ធម្មតាណាបាទបើសម័យឆ្នាំ90នៅចែកចាយកាក់អញ្ចឹងសបោកាក់ឥឡូវយើងចាយតែกระดาษប្រាក់បាទអត់ចាយប្រាក់កាសដូច្នេះហើយគឺនៅពេលដែលបង់ចូលនៅក្នុងមាត់ទៅបង់ចូលទៅក្នុងមាត់ទៅក៏រមែងដុតឆេះសពសារពាង្គកាយនៅពេលដែលបូជាដោយភ្លើងបើសិនជាយកទៅកប់ទេកប់4 5ឆ្នាំរហូតដល់4 10ឆ្នាំឬក៏1ឆ្នាំទៅតាមប្រពៃណីអ្នកកប់ណាញោមនៅពេលដែលកោះយកមកបូជាទៅឃើញកក់កាក់នឹងអដែលព្រោះអត់មានឃើញខ្មោចយកទៅចាយសោះបងអញ្ចឹងអត់មានយកអីទៅបានទេញោមក្រោយស្លាប់មានតែបុណ្យនិងបាបដែលខ្លួនបានធ្វើនឹងឯងដូច្នេះហើយទើបព្រះសង្ឃលោកបាំងសកលសោតដាស់តឿនសោតធម៌ហ្នឹងគឺសោតឲ្យមនុស្សរស់ស្ដាប់ណាញោមប៉ុន្តែវាហាក់ដូចជាសោតឲ្យខ្មោចស្លាប់ ស្ដាប់ចឹងព្រោះធម៌ហ្នឹងសម្រាប់ខ្មោចបើសូត្រនៅកន្លែងការគេគេថាអពមង្គលអញ្ចឹងព្រោះតាក់ទងទៅរឿងស្លាប់អញ្ចឹងព្រះអង្គទ្រង់ត្រាស់សម្ដែងថាសព្វេសត្តាមរិសន្តិមរណន្តੰហិជីវិតាំងយថាកម្មងកមិសន្តិបញ្ញាបបលុបគានិរិយ៉ាងបបកម្មន្តាបញ្ញកម្មាជាសុគតੰតស្មាកលយៈករយាណាងនិច្ចយ៉ាងសមបរាយកាំងបញ្ញានិបរលោកស្មੰបតត្ថាហោនតិបានិណាំងសត្វទាំងឡាយទៀងតែនឹងស្លាប់គ្រប់គ្រប់គ្នាព្រោះថាសត្វទាំងឡាយសុទ្ធតែមានសេចក្តីស្លាប់នៅខាងចុងបំផុតគ្រប់គ្រប់ប្រាណម្យ៉ាងទៀតសត្វទាំងឡាយរមែងកាន់យកនៅផលបុណ្យនិងបាបដែលខ្លួនបានធ្វើអ្នកដែលធ្វើបុណ្យរមែងទៅសោយសុខក្នុងសុគតិឋានសួគ៌រីឯអ្នកធ្វើបាបរមែងសោយទុក្ខក្នុងនរកដូច្នេះហើយបុគ្គលដែលមានប្រាជ្ញាគួរប្រញាប់ធ្វើទីពឹងដល់ខ្លួនឯងគឺបុណ្យនេះឯងដូច្នេះសាធុសពបរោះប្រុសស្រីគួរតែរកទ្រព្យឲ្យខ្លួនឯងក្នុងជាតិនេះហើយក៏គួរសន្សំទ្រព្យទៅជាតិមកទៀតព្រោះថាញាតិញោមពុទ្ធបរិស័ទកើតមកមានឧបធិសម្បត្តិគឺពាក្យថាសម្បត្តិនេះគឺដល់ព្រមដោយការបាននៅអវយវៈកើតមកជាមនុស្សពេញលេញល្អមិនខ្វាក់ខ្វង់កថ្លង់ឬក៏វិកលវិការដោយចិត្តគំនិតផ្សេងផ្សេងទាំងអស់នេះព្រះពុទ្ធព្រះអង្គទ្រង់ហៅថាឧបធិសម្បត្តិកើតមកដល់ព្រមដោយអវយវៈពេញលេញល្អរឿងសខ្មៅមិនសូវស្អាតនោះរឿងម្លាយទៀតទេសង្គមអ្នកដាក់ឲ្យទេបងអញ្ចឹងហើយរឿងស្អាតនេះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដៅយកស្អាត3ស្អាតទី1ហ្នឹងស្អាតកាយកាយហ្នឹងស្អាតហ្នឹងមិនមែនបវរកញ្ញាណាញោមហើយស្អាតហ្នឹងគឺស្អាតទៅលើការប្រព្រឹត្តល្អការប្រព្រឹត្តល្អហ្នឹងគឺមានសីលធម៌សុជីវធម៌ណាមិនធ្វើបាបទាំងពួងនេះឈ្មោះថាមានកាយល្អហើយស្អាតមួយទៀតគឺស្អាតវិចារអ្នកខ្លះនិយាយថាពីរូបស្អាតអើយស្អាតអង្គុយមើលរូបស្អាតណាដល់ពេលហាមាត់មករត់ចង់រត់1គីឡូដីញោមព្រោះសម្ដីអាក្រក់ញាតិញោមធ្លាប់ឮហ៎មនុស្សខ្លះសម្ដីអាក្រក់ហាមាត់មកអត់មានស្គាល់ចាស់ទុំអត់មានស្គាល់បងស្គាល់ប្អូនទេអាមឹងឯងចឹងទៅសម្ដីអត់មានប្រកបដោយកតិបណ្ឌិតអត់មានចេះគោរពអត់មានរបៀបក្នុងការនិយាយដូច្នេះហើយទៅមនុស្សខ្លះស្អាតតែរូបទេប៉ុន្តែសម្ដីនិយាយមកគឺអត់ស្អាតទេដូច្នេះហើយញាតិញោមពុទ្ធបរិស័ទស្រីប្រុសគ្រប់គ្នាទាំងអស់បានឧបធិសម្បត្តិជីវិតជាមនុស្សនេះព្រះអង្គសម្ដែងឲ្យតែក្រក្រនេះបានជាមនុស្សប៉ុន្តែដល់ពេលក្រមួយទៀតព្រះអង្គទ្រង់តាសម្ដែងថាក្រនឹងចិញ្ចឹមជីវិតនេះឲ្យមានធម៌កិច្ឆោមនុស្សបដិលាភោកិច្ឆੰមច្ចានជីវិតាំងការបានអត្តភាពជាមនុស្សនេះបានដោយក្រគ្រាន់តែកើតមនុស្សហ្នឹងក្រណាញោមមិនមែនកើតមកចៃដន្យចៃដន្យដូចញាតិញោមខ្លះឃើញកូនឃើញចៅឃើញបងប្អូនស្លាប់ទៅដូចឃើញកើតនៅក្បែរផ្ទះហ្នឹងអឺដូចរៀងស្នាមរៀងដៅខ្លះចឹងញោមអត់លឺទេបាទហើយចង្កាលស្លាប់ទៅក៏ចេះទៅកូននេះទៅកើតនេះកើតនោះណាអាហ្នឹងយើងអ្នកគិតអ្នកស្មានប៉ុន្តែសត្វលោកទៅកើតតាមយថាកម្មដែលខ្លួនបានធ្វើហើយដូចអាត្មាទឹមទៅប៉ុនម្សិលមិញអត់និយាយរឿងដើមចាស់ប៉ុនទេអាហ្នឹងរឿងពិតគាត់និយាយគាត់មុនតែឆាន់ហើយគាត់និយាយថាប្តីគាត់ទៅពេទ្យថៃហើយទៅពេទ្យថៃទៅក៏ស្លាប់នៅថៃហ្នឹងតែពេលស្លាប់នៅថៃហ្នឹងក៏គាត់ចេះតែយល់សពគិតថាប្តីគាត់ហ្នឹងវានៅថៃហ្នឹងបាទវាអត់មកខ្មែរវិញអញ្ចឹងទៅអាណិតប្តីញោមធ្លាប់ឮហ៎អញ្ចឹងអ្នកខ្លះមានជំនឿថាខ្មែរយើងជំនឿអញ្ចឹងញោមបើថាស្លាប់នៅណាយើងគិតតែខ្មោចនៅហ្នឹងមែនទេបើថាស្លាប់គ្រោះថ្នាក់ចរាចរណ៍ទៅយើងគិតតែខ្មោចនៅហ្នឹងបើថាចងកខ្មោចនៅកន្លែងចងកហ្នឹងបើស្លាប់នៅពេទ្យខ្មោចនៅពេទ្យហ្នឹងអញ្ចឹងហើយបានញោមនេះមិនសើមិញគាត់ប្តីគាត់ស្លាប់ស្លាប់យូរហើយគាត់ធ្វើបុណ្យខួប3ឆ្នាំទេប៉ុន្តែគាត់និយាយរឿងអនុស្សាវរីយ៍អញ្ចឹងណាគាត់និយាយរឿងអនុស្សាវរីយ៍ឲ្យកំលឹកមកប្តីស្លាប់នៅថៃអាណិតប្តីហ่า ទៅស្លាប់នៅស្រុកគេចង់ឲ្យផ្ទះវិញពិបាកដាក់យន្តហោះមកអត់មកទៀតអឺអញ្ចឹងទៅក៏ធ្វើពិធីញោមគាត់ទៅធ្វើពិធីមុនលោក4អង្គញោមមុនលោកពីបាត់ដបងហ្នឹងមុនសអនុគុណស្រុកអនុគុណក្រុងទៀតព្រោះគាត់ទាវដែរចឹងទៅក៏ដាក់យន្តហោះមុនលោកជាយន្តហោះយកខ្មោចមកមកខ្មែរញោមញាតិញោមធ្លាប់លើអាចារ្យហៅខ្មោចហ៎ញាតិញោមខ្លះកូនឬក៏បងប្អូនជួបគ្រោះថ្នាក់តាមផ្លូវចឹងទៅអូយអាចារ្យរមើលតែខ្មោចនឹងអនាថាតាមផ្លូវឬក៏ពេលខ្លះគេឃើញថានៅតាមផ្លូវនោះឃើញកូនមីងឯងឃើញសុំឡានគេជិះចឹងម្ដាយនេះក៏អាណិតទៅហៅអាចារ្យហៅអាចារ្យមកកូនមកផ្ទះដល់ពេលកូនមកផ្ទះកូនចាប់ដើមឃើញកូនចាប់ដើមខ្លាចខ្មោចលងបណ្ដោយព្រោះអាចារ្យដេញខ្មោចចេញទៀតអូយពិបាកអីញោមនឹងរឿងជំនឿញាតិញោមជឿទេបើរឿងជឿថាស្លាប់នៅណាខ្មោចនៅនឹងហ្នឹងជំនឿអ្នកស្រុកប៉ុន្តែបើតាមធម៌វិញព្រះអង្គសម្ដែងថាចុតិបរិសន្ធិញោមចុតិហ្នឹងគឺស្លាប់បរិសន្ធិកើតរវាងកើតនិងស្លាប់ហ្នឹងអត់មានចន្លោះទេញោមអត់មានចន្លោះទេបើកាលណាបើឫសគល់នៃការកើតនៅមានអវិជ្ជាតណ្ហាឧបាទានហ្នឹងជាឫសគល់ជាក្របពូជនៃការកើតបើសិនជារបស់3យ៉ាងហ្នឹងនៅមានព្រះពុទ្ធព្រះអង្គសម្ដែងថាសត្វលោកត្រូវកម្មនឹងឧបដឹកឲ្យទៅកើតទៀតអត់មានចាំ7ថ្ងៃដូចជំនឿខ្មែរយើងនិយាយថាខ្មោចដឹងខ្លួន7ថ្ងៃញោមឬក៏យល់ថាខ្មោចនៅស្លាប់នៅណានៅនឹងអត់ទៅកើតវល់វល់នៅនឹងនឹងជំនឿអ្នកស្រុករីឯតាមធម៌វិញគឺព្រះអង្គសម្ដែងថាចុតិចុតិហ្នឹងយើងពាក្យថាចុតិភាសាបាលីភាសាសំស្ក្រឹតហៅថាសយុទ្ធបាទញាតិញោមធ្លាប់ឮទេវតាសយុទ្ធទេបាទទេពៈហ្នឹងទេវតាសយុទ្ធហ្នឹងមកពាក្យចុតិស្លាប់ហ្នឹងឯងហៅទេវតាស្លាប់ហើយមនុស្សយើងយើងប្រើពាក្យស្លាប់ច្រើនស្លាប់ខ្លះមរណៈខ្លះងាប់ខ្លះបើចាស់ចាស់នៅស្រុកស្រែហៅពាក្យខូចបើប្រសង់ទៅយើងប្រើពាក្យសុគតផកបាក៏បានពាក្យអនិច្ចធម៌ក៏បានប៉ុន្តែពាក្យត្រូវប្រសង់គឺប្រើពាក្យអនិច្ចធម៌ស្លាប់ទៅទាំងមានធម៌ណាបើអនិច្ចធម៌ហ្នឹងយើងប្រើពាក្យអនិច្ចធម៌មានន័យថាលោកស្លាប់ទាំងមានស្បង់ជីវរនៅខ្លួនហ្នឹងអ្នកប្រាជ្ញលោកហៅថាអនិច្ចធម៌ប៉ុន្តែខ្មែរយើងយើងចេះតែពាក្យសុគតទេព្រះជាយើងប្រើពាក្យសោយទីបង្គត់បើព្រះជានឹងប្រោះបើស្រីហៅថាសោយវិឡាល័យស្រីនេះញោមពាក្យខ្មែរយើងច្រើនណាស់បាទអញ្ចឹងពាក្យរាជស័ព្ទសង្ឃស័ព្ទពាក្យខ្មែរយើងច្រើនអញ្ចឹងទាញត្រឡប់មកវិញបាទទោះបីជាពាក្យនឹងស្លាប់ក៏ដោយសគត់ក៏ដោយអនិច្ចធម៌ក៏ដោយចុងក្រោយនឹងអស់ខ្យល់ស្លាប់ដូចតែគ្នាបាទហើយអត់មានបកគលណាមួយមានឫទ្ធានុភាពអំណាចអាចហាមឃាត់រារាំងស្លាប់នេះមិនឲ្យកើតចំពោះបងប្អូនញាតិមិត្តឬក៏ចំពោះខ្លួនបានឡើយទោះបីជាមានយុស័កវណ្ណៈខ្ពង់ខ្ពស់ណារហូតទៅដល់មានកងទ័ពណាឆ្មាំយាមផ្ទះទាំងយប់ទាំងថ្ងៃក៏អាចយាមស្លាប់បានញោមទៀមផុតទៅគឺស្លាប់ទាំងអ្នកយាមស្លាប់ទាំងអ្នកត្រូវបានគេយាមទៅពពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងគាថាធនហត្ថីណាំងភូមិនរដ្ឋេនអ្នកបត្តយាអ្នកមុន្តយុទ្ធេនសកាយចេតងធនេនវាការតតាំងជាមួយនឹងសេចក្តីស្លាប់នេះមិនមែនជាវិស័យនៃការតតាំងដោយតបដំរីមិនមែនជាវិស័យនៃការតតាំងដោយតបសេះមិនមែនជាវិស័យនៃការតតាំងដោយតបរត់និងតបថ្មើរជើងឡើយមួយវិញទៀតការតតាំងដោយមន្តអាគមអូមអាមនេះក៏មិនអាចធ្វើឲ្យមច្ចុគឺសេចក្តីស្លាប់វិលមុខចុកពោះចោះចាញ់បានឡើយសកាយចេតងធនេនវាដែលហើយទៅសូម្បីដែលបកលយកមាសនិងប្រាក់ទៅសោកប៉ាន់នៅយមរាជដើម្បីបានយកនៅអាយុជីវិតត្រឡប់មកឲ្យប្តីប្រពន្ធឪពុកម្ដាយរហូតដល់ខ្លួនឯងក្នុងលោកនេះមិនដែលមានបកលណាសោកលុយយកជីវិតមកបានវិញឡើយបាទដូច្នេះហើយទើបមច្ចុគឺសេចក្តីស្លាប់នេះគឺមានឫទ្ធានុភាពខ្លាំងក្លាណាស់បាទ យើងនិយាយថ្មីដល់កំណើតមនុស្សយើងវាអត់រឹតបនល្មមល្មមសម្បីទេវតាហ្នឹងក៏ស្លាប់ដែរញោមមែនទេទេវតាគ្រាន់តែនឹកឃើញឃ្លានបាយពេញតុគ្រាន់តែនឹកឃើញចង់បានប្រពន្ធប្រពន្ធនៅលើគ្រែហើយមនុស្សយើងវាចង់បានផ្ទះត្រូវខំរកស៊ីមែនទេញោមបើចង់បានបាយឥឡូវនេះរៀងស្រួលជាងមុនតិច booking មក5 10នាទីមិនអល់ហើយយើងចាំតែទំនើបទៅទេវតានឹកចង់បានអីបានហ្នឹងប៉ុន្តែទោះបីជានឹកឃើញចង់បានយ៉ាងណាទៅទីបំផុតទៅទេវតានៅតែស្លាប់ញោមទីបំផុតទៅនៅតែស្លាប់ហេតុអីបានត្រូវស្លាប់ព្រោះវានៅមានខណ្ឌ5រូបខណ្ឌវេទនាខណ្ឌសញ្ញាខណ្ឌសង្ខារខណ្ឌនិងវិញ្ញាណខណ្ឌអញ្ចឹងខណ្ឌទាំង5នេះគឺកើតមកហើយត្រូវបាក់បែកពុកភ័យទៅវិញហើយគ្រាន់តែដូចខណ្ឌចាស់ទៅខណ្ឌថ្មីញាតិញោមធ្លាប់ឮវិញ្ញាណណាបាទចឹងខណ្ឌ5ច្រើនអាត្មាសំដាញ់2ម៉ោងមកហើយចឹងលើកតែពាក្យវិញ្ញាណខណ្ឌមួយឯងបាទវិញ្ញាណខណ្ឌនេះខន្ធៈប្រែកំណោវិញ្ញាណនេះប្រែដឹងបល័យឯងញោមប៉ុន្តែវិញ្ញាណភាសាខ្មែរយើងប្រែតែខ្មោចដូចរឿងកុននេះគេចូលចិត្តច្រើនតែប្រើពាក្យវិញ្ញាណខ្មោចចងកខ្មោចតៃហោងខ្មោចនៅវិញ្ញាណចងអាឃាតអីចឹងណាខ្មែរយើងអញ្ចឹងពាក្យខ្មែរយើងវិញ្ញាណនេះសំដៅទៅលើព្រលឹងសំដៅទៅលើព្រាយបិសាចប៉ុន្តែពាក្យថាវិញ្ញាណនៅក្នុងធម៌ភាសាបាលីប្រែដឹងប្រែតែមួយម៉ាត់ហ្នឹងញោមអត់មានខ្មោចសោះហើយដឹងហ្នឹងដឹងតតែនៅមានជីវិតទៀតណាអស់ជីវិតទៅអស់ជីវតិន្ទ្រីអស់ជីវិតដូចញោមឧបាសិកបាសកលីជូនេះគឺអស់វិញ្ញាណលីងដូចប្រេងដែលអស់ដូចដូចទៀនដែលអស់កមួននេះញោមបាទភ្លើងហ្នឹងដូចវិញ្ញាណនេះញោមទៀនហ្នឹងព្រះអង្គប្រៀបដូចរូបចឹងនៅពេលដែលរូបហ្នឹងវាខូចទៅអស់ទៅអញ្ចឹងបច្ឆេះហ្នឹងក៏លែងមានទៀតដែរវិញ្ញាណហ្នឹងក៏រលត់ទៅតាមរូបដែរអញ្ចឹងវិញ្ញាណហ្នឹងដឹងយ៉ាងម៉េចញោមឥឡូវយើងអ្នកនៅរស់ដឹងអីវិញ្ញាណមាន6បើចែកជាប្រភេទមាន6បើនិយាយទៅវិញ្ញាណប្រែតែដឹងចក្ខុវិញ្ញាណចក្ខុប្រែថាភ្នែកអញ្ចឹងដឹងរូបតាមភ្នែកអញ្ចឹងញាតិញោមមើលឃើញដឹងហ៎បើកភ្នែកមកឃើញឃើញហ្នឹងហើយដឹងបើកភ្នែកមកឃើញឃើញហើយដឹងឥឡូវមើលញោមឧបាសកឧបាសកលីជូគាត់មានភ្នែកទេប៉ុន្តែគាត់ខូចប្រស្រីចក្ខុប្រសាទបាត់ហើយដល់ពេលដែលខូចចក្ខុប្រសាទដូចមនុស្សពិការអញ្ចឹងទោះបីជានៅមានជីវិតប៉ុន្តែក៏មើលអត់ឃើញដែរអញ្ចឹងគឺខូចវិញ្ញាណមួយបាត់ហើយទី2សោតវិញ្ញាណដឹងសំឡេងតាមតិចញាតិញោមរៀងចាស់ចាស់ចាប់ផ្ដើមរៀងសោយលឺទៅញោមណានិយាយតកំហោកតិចប៉ុន្តែកាលពីក្មេងរៀងបកាន់ណានិយាយរឿងលឺលឺមិនបានទេបាទនិយាយលឺលឺតិចខឹងហ្មងថាគេកំហោកណាប៉ុន្តែដល់ពេលចាស់ទៅនិយាយខ្សឹបខ្សឹបខឹងវិញព្រោះនិយាយស្រាប់អត់លឺអញ្ចឹងឲ្យគេនិយាយកំហោកការពិតខឹងនៅទាំងណាញោមខឹងគឺនៅនឹងក្នុងខ្លួនយើងហ្នឹងនឹងការប្រកាន់គឺតោសៈហ្នឹងបងការប្រតិកម្មទេអញ្ចឹងញាតិញោមនៅលឺនៅអីនេះឃើញទេគេនិយាយមកអាត្មាទេសនាទៅនៅលឺហ្នឹងហៅថាដឹងសំឡេងតាមតិចហើយប៉ុន្តែញោមឧបាសកលីជូគាត់លេងលឺបានណាញោមគាត់ខូចសោតប្រសាទហើយប្រដាប់ត្រង់សំឡេងគាត់ហ្នឹងគឺខូចដូចមនុស្សថ្លង់អញ្ចឹងមនុស្សថ្លង់មានតែតិចឯងញោមការពិតលឺមិនមែននេសាតិចណាញោមអាស្លឹកនេះគ្រាន់តែលំអទេនេះអាស្លឹកតិចយើងនេះមិនមែនលឺវាអាហ្នឹងទេញោមលឺហ្នឹងលឺនៅអារុនតិចខាងក្នុងនេះกระดาษតិចនេះទេហើយតែសោតប្រសាទឃានវិញ្ញាណដឹងក្លិនតាមច្រមុះបាទជីវហាវិញ្ញាណដឹងរសតាមដាតកាយវិញ្ញាណដឹងតិចដឹងក្តៅតាមកាយចឹងដូចប្រហែលថ្ងៃមុនខែរៀងតិចមកយើងនឹងតិចទៅញោមណាល្ងាអញ្ចឹងទៅ ហើយចាប់ផ្ដើមចូលឥឡូវរៀងចូលមកដូចខែប្រគុណមៀកហ្នឹងញោមមៀកប្រគុណហ្នឹងចាប់ផ្ដើមក្តៅតិចតិចហើយបញ្ញទ្វាហ្នឹងដឹងតាមភ្នែកតិចចំោះអណ្ដាតកាយហ្នឹង5មโนវិញ្ញាណដឹងតាមបញ្ញទ្វាដែរប៉ុន្តែដឹងហ្នឹងរឿងហ្នឹងចាស់ដូចរឿងពី3ឆ្នាំមុន10ឆ្នាំមុនរឿងថ្ងៃមុនវាមិនមែនថ្មីថ្មីទេញោមដូចញាតិញោមចាប់បដេកដេកទៅឃើញគេនិយាយប៉ះអារម្មណ៍10ឆ្នាំមុនអញ្ចឹងអាការដឹងអារម្មណ៍ហ្នឹងលោកហៅថាមโนវិញ្ញាណចុតិស្លាប់បដិសន្ធិកើតអញ្ចឹងដូចញោមឧបាសកលីជូដូចប្រហែលថ្ងៃញោមតាំងពីគាត់ស្លាប់មកថ្ងៃ31ឥឡូវនេះថ្ងៃទី2ទី3ញោមបាទអញ្ចឹងប្រហែលហើយចិត្ត3យប់4ថ្ងៃហើយអញ្ចឹងបើនិយាយតាមធម៌គាត់ទៅកើតបាន3យប់4ថ្ងៃញោមនឹងបើនិយាយតាមធម៌ណាព្រោះនៅគណៈចិត្តដែលគាត់ស្លាប់ហ្នឹងគឺជាគណៈចិត្តបន្ទាប់គាត់ទៅកើតទៀតព្រោះចន្លោះរវាងកើតនិងស្លាប់ហ្នឹងអត់មានទេសង្សារវដ្តនេះញោមគឺវិលទៅដូចកម្មដូចច្បាក់កង់អញ្ចឹងវាអត់មានច្បាក់កង់ញាតិញោមជិះទៅវាអត់មានចាំអូតិចទៀតចាំវិលគឺវាវិលជាប់ហ្នឹងហ្មងអញ្ចឹងលោកហៅថាសង្សារចក្រហ្នឹងគឺមានន័យថាវត្តៈនៃជីវិតហ្នឹងកើតចាស់ឈឺស្លាប់ហ្នឹងវិលទៅអត់មានឈប់ដូចច្បាក់កង់អញ្ចឹងដូច្នេះហើយទោះបីជាយើងមិនចង់កើតក៏ត្រូវកើតអ្នកដែលមានជឿជំនឿថាស្លាប់ទៅសូន្យស្លាប់ទៅសូន្យអ្នកខ្លះស្លាប់ទៅគិតថាស្លាប់ទៅកើតទៀតហ្នឹងជំនឿមានច្រើនអាត្មាលើកតែពីរឯងទិដ្ឋិរបស់មនុស្សមានតែពីរធំធំឯងហើយមានតាំងពីសម័យមុនព្រះរហូតមកដល់សម័យបច្ចុប្បន្ននេះគឺមានតែពីរធំធំទី1ហៅថាឧច្ឆេតទិដ្ឋិទិដ្ឋិដែលយល់ថាស្លាប់ទៅសូន្យហើយសម្រាប់អ្នកផ្សេងទៀតយល់ថាស្លាប់ទៅកើតទៀតប៉ុន្តែមិនមែនកើតទៀតហ្នឹងគឺគាត់យល់បែបនេះទេគាត់យល់ថាបើសិនជាគាត់ជាតិហ្នឹងគាត់ជាអឺរដ្ឋមន្ត្រីគាត់ស្លាប់ទៅជាតិក្រោយគាត់កើតរដ្ឋមន្ត្រីទៀតបើសិនជាជាតិហ្នឹងគាត់សេដ្ឋីគាត់យល់ថាជាតិក្រោយគាត់កើតសេដ្ឋីទៀតនឹងហៅថាសាសតតថិយកបកគលទាំងពីរនេះអត់សូវធ្វើបុណ្យទេធ្វើបុណ្យទៅអីបើស្លាប់ទៅសូន្យដល់លេងហ្នឹងយល់មែនណាហើយធ្វើបុណ្យទៅអីបើពងឲ្យស្លាប់មកកើតសេដ្ឋីអត់អើហ្នឹងអញ្ចឹងអាត្មាលើករឿងជាបុគ្គលាដ្ឋានមួយសម័យព្រះរឿងអនន្តសេដ្ឋីបាទហើយគាត់មានទ្រព្យសម្បត្តិច្រើនបាទច្រើនមហាសាលណាបើប្រៀបធៀបថាសេដ្ឋីដូចស្រុកខ្មែរយើងដូចគិតមេងញោមបើថាអុកញ៉ាហើយនេះអុកញ៉ាទៀតណាវាមិនមែនតែអុកញ៉ាធម្មតាទេញោមអាត្មាដំបងខ្ញុំឆ្ងល់មិនបានអុកញ៉ាដាក់នេះអុកញ៉ាមកទៅអីទៀតអូអានេះអុកញ៉ាហ្នឹងមានជាងនេះអុកញ៉ាព្រោះយើងវាមិនដែលកើតអុកញ៉ាញោមអញ្ចឹងឆ្ងល់អញ្ចឹងអនន្តសេដ្ឋីហ្នឹងគាត់ជាសេដ្ឋីធំលើសេដ្ឋីទាំងឡាយមានន័យថាគាត់មានលុយច្រើនជាងគេហើយគាត់បដៅកូនអត់ឲ្យធ្វើបុណ្យអត់ឲ្យចាយលុយចាស់ជាយទេត្រូវតែចេះសន្សំត្រូវតែចេះសន្សំដោយសត្វកណ្ដៀសត្វកណ្ដៀមិនដែលពួនដីយ៉ាងដបោកឲ្យធំទេពំដីតែមួយគ្រាប់ទេប៉ុន្តែសត្វកណ្ដៀនឹងពំរាប់ឆ្នាំទៅកើតទៅជាដំបូកបានខ្ញុំសំហ៎ទិស្ដីជោគជ័យសំលុយខ្ញុំសំរងថ្ងៃមិនជឿអាត្មាសំមួយថ្ងៃ100ដុល្លារមកមួយឆ្នាំទៅឃើញលុយបាត់ហើយទី2បង្រៀនកូនកុំឲ្យចាយលុយដូចថ្នាំបន្តក់ទឹកភ្នែកខ្ញុំស្គាល់ថ្នាំបន្តក់ភ្នែកហ៎បង្រៀនឲ្យសន្សំហើយបង្រៀនកុំឲ្យចាយរបស់គាត់ណាបដៅកូនរាល់ថ្ងៃខ្ញុំបើកភ្នែកមកបដៅហ្មងសទ្ធិឲ្យខ្លាចក្រខ្ញុំបដៅកូនកូនឯងត្រូវចេះធ្វើខ្លួនឲ្យសត្វកដាហើយកុំធ្វើខ្លួនឲ្យថ្នាំបន្តក់ភ្នែកថ្នាំបន្តក់ភ្នែកខ្ញុំដំបងពេញហ៎ទិញមកពីពេទ្យពេញហ៎ខ្ញុំហើយបន្តក់រាល់ថ្ងៃទៅខ្ញុំបន្តក់ម្ដងអស់មួយដបឬក៏បន្តក់មួយតំណក់មួយតំណក់មួយតំណក់ប៉ុណ្ណឹងអស់ហើយខ្ញុំយកទៅអញ្ចឹងឪពុកនឹងប្រាប់ឲ្យកូនឯងឃើញហ៎ថ្នាំបន្តក់ភ្នែកហ្នឹងដូចពេញដបដំបង ប៉ុន្តែខ្លួនឯងអត់ចេះបតក់យូរយូរទៅអស់លេងមកបតក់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 មកតក់រាប់ឆ្នាំមកអស់លេងអញ្ចឹងទ្រព្យសម្បត្តិដូចគ្នាទ្រព្យសម្បត្តិពេញឃ្លាំងមាសពេញឃ្លាំងប៉ុន្តែតែកូនឯងអត់ចេះចាយយូរយូរទៅអស់បន្តិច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 អាលេងឆិលអត់ឲ្យធ្វើបុណ្យទេអានឹងឪពុកអនន្តសទ្ធិពួកគាត់យល់ថាស្លាប់ទៅកើតទៀតកើតជាសទ្ធិទៀតអញ្ចឹងហើយគាត់មិនបាច់ចាំធ្វើបុណ្យទេណារស់នៅបែបហ្នឹងរហូតទៅស្រាប់តែរស់នៅវាមិនមែនទីបំផុតជីវិតអមតៈណាញោមអាយុ80ឆ្នាំទៅក៏ចាប់ដើមតរុនតរាចាស់ក្រំគ្រាទៅក៏ស្លាប់ទៅប៉ុន្តែមុននឹងស្លាប់ហ្នឹងគាត់លួចកប់មាសទុក5កន្លែងមាសឡើងថ្លៃញោមរឿងមាសបណ្ដោយគាត់លួចកប់មាសទុក5ពាងព្រោះគាត់យល់ថាគាត់ចិត្តក្រោយកើតមកគាត់គាត់កើតមកធំឡើងគាត់ទៅកោះមាសនឹងយកមកចាយមិនបាច់ចាំធ្វើបុណ្យនាំដល់អស់លុយទៅអីសាសតតថិយល់ថានៅរស់ជាអីស្លាប់ទៅកើតនឹងវិញអអនន្តសទ្ធិនេះស្លាប់ទៅទៅកើតនៅក្នុងត្រកូលចន្ទដៀលចន្ទដៀលបាទពួកចន្ទដៀលហ្នឹងគឺត្រកូលទីបំផុតហើយឥណ្ឌាប្រកាន់វណ្ណៈណាញោមបើសិនជាបើកភ្នែកមកឃើញពួកចន្ទដៀលហ្នឹងមកសុំអីនៅមុខផ្ទះគឺទៅលុបមុខម្ដងទៀតលុបមុខហើយបើសិនលុបមុខមកហើយសឹកតែឃើញចន្ទដៀលហ្នឹងមកមុខផ្ទះមកគ្រួសារហ្នឹងនាំគ្នាទៅលាងភ្នែកលុបមុខម្ដងទៀតព្រោះគេថាវណ្ណៈហ្នឹងចង្រៃអនន្តសទ្ធិញោមបើនៅមនុស្សអត់ធ្វើបុណ្យដល់ពេលស្លាប់ទៅទៅកើតនៅក្នុងត្រកូលចន្ទដៀលហ្នឹងហើយកើតហ្នឹងវាមិនមែនកើតមនុស្សធម្មតាមានរូបសម្បត្តិស្អាតដូចញាតិញោមណាភ្នែកបើអត់ត្រូវគ្នាទេញោមភ្នែកមកខាងតូចមកខាងធំតិចមកខាងប៉ោងមកខាងផតភ្នែកនិយាយទៅគឺខ្មោចមិនអនន្តសទ្ធិអនន្តកមាហ្នឹងមុខអញ្ចឹងស្រាប់តែមកគ្រាន់តែមកចាប់នៅក្នុងផ្ទៃនាងចន្ទដៀលហ្នឹងមិនទាន់បានកើតទេគ្រាន់តែមកចាប់ផ្ទៃពឹបសហគមន៍ចន្ទដៀលហ្នឹងគេសុំបានមានគ្រប់គ្នាញោមគេសុំមកគេសុំបាយសុំនំសុំលុយមកបានរស់នៅធុធាស្រាប់តែអនន្តសទ្ធិហ្នឹងមកចាប់ផ្ទៃនៅក្នុងគរមកសហគមន៍ហ្នឹងចាប់ដើមក្រទៅគ្រប់គ្នាញោមគ្រាន់តែអត្តពលបាបរបស់អនន្តសទ្ធិញោមគឺធ្វើឲ្យគេសុំលេងបានមកសហគមន៍នឹងសុំអត់បានកាន់ម៉ែងសុំគេវាបលឹមទៅបលឹមនឹងអត់មានអ្នកដាក់ជំនឿពីដើមថាមនុស្សចង្រៃប្រកាសជាមានអំណាចចង្រៃមេចន្ទៀលហ្នឹងគាត់ពុះជាពីរសហគមន៍ហ្នឹងញោមពុះជាពីរក្រុមមួយក្រុមគេសុំបានគ្រប់គ្នាញោមស្រាប់តែមួយក្រុមមួយទៀតហ្នឹងសុំអត់បានដល់លេងតកៈមកមួយហ្នឹងអត់បានបាយមួយគ្រាប់អត់បានហេតុអីទេញោមព្រោះអនន្តសទ្ធិហ្នឹងនៅក្នុងករបស់ពួកចន្ទៀលក្នុងក្រុមហ្នឹង